ចាំគេកំពុងតារៀបចំកម្មវិធីផ្ទឹមឲ្យបងប្អូនណាគឺយើងមានកាសែតប្រកាសសាកមិនសល់មកញ៉ៅយីចាដល់ដល់មិនជ័យចាគឺគេចឹងថាអរគុណបងអរគុណច្រើនអញ្ចឹងចាហើយបើសិនបងប្អូនចង់បានជាមួយផលិតកម្មមួយឈីច្រើនតែបានចាបងប្អូនណាទេចាអញ្ចឹងសូមអរគុណបងប្អូនអស់គ្នាឥឡូវទូរស័ព្ទអត់មកឲ្យ Thank you.